សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដូចតទៅលោកតាមគឹមស៊ូប្រលេះគ្រូជោគជ័យដែលបំផុសមេកំណត់ឲ្យខ្ញុំផុសសុំលុយពីមហាជនក្រោយផងខ្លួនជំពាក់គេជុំទឹះប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយថាពេលនេះតារាកំ្លែងខ្ញុំបានធ្លាក់ខ្លួនជាប់បំណុលគេរហូតដល់ទៅ50 7 មួយដុល្លារប៉ុណ្ណោះដើម្បីជួយសម្រួលពីភាពលំបាករបស់នាងយ៉ាងណាមិញពិតជាមានការជួយទៅកាន់តារាកំ្លែងខ្ញុំជាច្រើនក្រោយខ្ញុំប្រកាសសូមជំនួយបែបនេះក្រោយមកទៅពេលនេះយើងបានដឹងថាគំនិតសូមជំនួយពីមហាជនម្នាក់មួយដុល្លារនេះគឺជាគំនិតរបស់លោកគ្រូជោគជ័យខាងដោះបំណុលម្នាក់ដែលមានឈ្មោះថាស៊ីវសុផលទន្ទឹមនឹងនេះដែរបន្ទាប់ពីបានឃើញដូច្នេះហើយធ្វើឲ្យលោកតាមគឹមស៊ូមានការហូចចិត្តយ៉ាងខ្លាំងក៏បានចេ